បងប្អូនប្រិយមិត្តទេសនាគ្រប់គ្នាជាទីរាប់អានយើងនឹងហៅថាព្រះពុទ្ធឬក៏សាសនាព្រះពុទ្ធគឺជាសាសនារបស់ប្រជាពលរដ្ឋខ្មែរយើងគ្រប់គ្រប់រូបដែលមានការគោរពបូជាយ៉ាងខ្ជាប់ខ្ជួនតាំងពីសម័យបូរមបុរាណមកម្ល៉េះគឺទាក់ទងទៅនឹងការដាក់ហឹងព្រះពុទ្ធបដិមាឲ្យត្រូវតាមក្បួនខ្នាតឬក៏ព្រះគម្ពីរនៃសាសនាព្រះពុទ្ធដែលនាំឲ្យជីវិតរបស់លោកអ្នកក៏មានលាភជ័យល្អមានសេចក្តីសុខសេចក្តីចម្រើននិងមានហុងស៊ុយនៅក្នុងការធ្វើមុខរបររកស៊ីថែមទៀតផងព្រមទាំងនឹងនាំឲ្យរាសីរបស់លោកអ្នកជាមួយផុតពីដំណើរជីវិតលងចុងព្រមទាំងនឹងមានលាភហេងហេងចូលក្នុងផ្ទះរបស់លោកអ្នកថែមទៀតផងការដាក់ហឹងព្រះនៅក្នុងផ្ទះរបស់លោកអ្នកឲ្យត្រូវតាមក្បួននៃព្រះពុទ្ធទំនាយរបស់ព្រះពុទ្ធសាសនាហឹងព្រះគឺជាវត្ថុដ៏ស័ក្តិសិទ្ធិនិងជាទីគោរពសក្ការៈបូជារបស់ប្រជាជនខ្មែរគ្រប់គ្រប់រូបក៏ដូចជាមនុស្សនៅលើពិភពលោកដែលមានការគោរពទៅលើសាសនាព្រះពុទ្ធជាម្ចាស់នៅក្នុងផ្ទះរបស់លោកអ្នកត្រូវយកចិត្តទុកដាក់សម្អាតថែរក្សាឲ្យបានល្អជាពិសេសរៀងរាល់ថ្ងៃសិលការរៀបចំនិងដាក់តាំងហឹងព្រះត្រូវសិក្សានិងស្វែងយល់ទីតាំងឲ្យបានសមរម្យពុំមែនចេះតែដាក់តាមចិត្តយើងនឹកឃើញនោះឡើយព្រោះវាអាចធ្វើឲ្យប៉ះពាល់ដល់លៀបសំណាងនិងដំណើរជីវិតការរស់នៅមានសេចក្តីសុខសេចក្តីទុក្ខរបស់អស់លោកអ្នកឬក៏នៅក្រុមគ្រួសាររបស់អស់លោកអ្នកថែមទៀតផងការដាក់ហឹងព្រះឲ្យបានល្អឬក៏វត្ថុស័ក្តិសិទ្ធិនឹងជួយឃុំគ្រងនៅដំណើរជីវិតរបស់លោកអ្នកឬក៏សមាជិកនៅក្នុងក្រុមគ្រួសាររបស់លោកអ្នកថែមទៀតផងលោកអ្នកមិនគួរដាក់ហឹងព្រះនៅក្រោមរនូតឬក៏ធ្នឹមផ្ទះរបស់លោកអ្នកបាននោះទេពីព្រោះវាអាចសង្កត់ឬក៏វត្ថុស័ក្តិសិទ្ធិនឹងមិនគួរឲ្យដាក់ហឹងព្រះនៅជិតបន្ទប់ចំអិនម្ហូបអាហារឬក៏កុំដាក់ហឹងព្រះឬក៏វត្ថុស័ក្តិសិទ្ធិនេះនៅជិតពិដានឲ្យសោះហឹងព្រះដែលដាក់នៅចំទីតាំងល្អសមស្របជាទីឋានដែលមានសុខសេរីមង្គលនៅក្នុងគេហដ្ឋានរបស់លោកអ្នកនឹងនាំឲ្យមានសេចក្តីសុខសេចក្តីចម្រើនជាពិសេសកុំឲ្យផ្លាស់ប្ដូរហឹងព្រះជាញឹកញាប់ពេកពីព្រោះវាជាការបំផ្លាញនៅភាពរឹងមាំរបស់ក្រុមគ្រូសារបស់លោកអ្នកថែមទៀតផងនេះបើយោងតាមតម្រាព្រេងទំនាយរបស់ព្រះពុទ្ធសាសនាការដាក់ហឹងព្រះខុសកន្លែងរាសីជីវិតរបស់លោកអ្នកនឹងចុះដាក់ជាមិនខានទីតាំងដ៏ល្អជាទីបំផុតសម្រាប់ការដាក់ហឹងព្រះរបស់លោកអ្នកគឺបរិវេណដែលជាទីឋានស្ងប់ស្ងាត់នៅទីកន្លែងណាមួយនៅក្នុងគេហដ្ឋានរបស់លោកអ្នកក៏បានជាពិសេសនៅលើក្បាលដំណេកឬក៏បន្ទប់ទទួលទានដំណេករបស់លោកអ្នកដែលពុំមានមនុស្សម្នាធ្វើដំណើរឆ្លងកាត់ទីនោះជាញឹកញាប់ឬក៏ពេញមួយថ្ងៃតែម្ដងហឹងព្រះដែលស្ថិតនៅចំបរិវេណជិតបន្ទប់ទឹកឬក៏ជិតកម្មជណ្ដើរគឺពុំមែនជាទីតាំងដែលមានរាសីល្អនោះឡើយពីព្រោះដំណំបុរាណមួយនេះនឹងធ្វើឲ្យរាសីរបស់លោកអ្នកកាងាចុះដាក់ទាបឬក៏អសុភមង្គលសុខភាពរៀបរាសីនៅក្នុងផ្ទះរបស់លោកអ្នកនឹងទ្រុតទ្រោមចុះខ្សោយជាពុំខានតាកតងទៅនឹងការថែទាំហឹងព្រះឲ្យមានសុភនភាពឬក៏បោះសម្អាតធូលីឲ្យស្អាតជាប្រចាំឲ្យល្អជានិច្ចហឹងព្រះនឹងជាទីគោរពបូជាសក្ការៈដ៏មានព្រះគុណថ្លៃជាទីបំផុតឬក៏ការបូជាទៅលើទេវតានិងវត្ថុស័ក្តិសិទ្ធិទាំងឡាយគួរតែថែរក្សាឲ្យបានស្អាតជានិច្ចនិងឧស្សាហ៍ជូតសម្អាតផ្លាស់ប្ដូរផ្កាស្រស់ស្រស់ដែលមានផ្កាឈូកឬក៏ផ្កាដែលមានក្លិនក្រអូបផ្សេងៗឧស្សាហ៍ផ្លាស់ប្ដូរទឹកថ្លាដែលមានភាពបរិសុទ្ធនៅក្នុងកែវតូចៗនិងលាងជម្រះឲ្យបានស្អាតនិងឧស្សាហ៍អុជទៀនធូបកុំអោយយូរថ្ងៃពេកជាពិសេសនៅចំវេលាថ្ងៃសិលតូចឬក៏ថ្ងៃសិលធំជាដើមហឹងព្រះដែលស្អាតនឹងបញ្ជូននៅអនុភាពខ្លាំងក្លា
អស់ចាស់ទៅដល់ក្រុមគ្រួសាររបស់អស់លោកអ្នកថែមទៀតផងនឹងនាំឲ្យជីវិតរបស់លោកអ្នកមានសុខក្សេមក្សាន្តសិរីសួស្តីចម្រើនសុភមង្គលនៅក្នុងក្រុមគ្រួសាររកស៊ីមានបានរីកចម្រើនថែមទៀតផងដំណំជាដាច់ខាតលោកអ្នកមិនត្រូវដាក់ហឹងព្រះពុទ្ធដែលជាទីគោរពសក្ការៈបូជានៅត្រង់កម្មចន្ទាឡើងឬក៏ចិត្តបន្ទប់ទឹកនោះឡើយពីព្រោះទីឋានទាំងពីរនេះនៅក្នុងគេហដ្ឋានរបស់លោកអ្នកគឺពុំសូវនាំសេចក្តីសុខឬក៏លាភសក្ការៈសេចក្តីចម្រើននោះឡើយនៅក្នុងក្រុមគ្រួសាររបស់លោកអ្នកគឺដាច់ខាតកន្លែងពីរនេះលោកអ្នកពុំគួរដាក់ហឹងព្រះពុទ្ធសម្រាប់គោរពបូជានោះឡើយប្រសិនបើលោកអ្នកមានលទ្ធភាពលោកអ្នកគួរតែធ្វើហឹងឬក៏ដាក់នៅពីលើដំបូលផ្ទះរបស់លោកអ្នករៀបចំមួយបន្ទប់ដាច់ដោយឡែកសម្រាប់ថ្វាយបង្គំនៅរៀងរាល់ថ្ងៃសិលតូចហើយនឹងថ្ងៃសិលធំនឹងបូជាការស្រស់ដែលមានផ្កាឈូកជាដើមក៏ជាការល្អម្យ៉ាងដែរម្យ៉ាងវិញទៀតវាក៏ជាហេតុផលមួយដែលនាំឲ្យมันមានផលប៉ះពាល់ឬក៏ទើសទល់នៅមុខដំណែងការងាររបស់លោកអ្នកនឹងផុតនៅចំពីលើនៅដំបូលផ្ទះរបស់លោកអ្នកគឺជាការល្អប្រសើររីឯប្រេងជំនឿមួយចំនួនតែងតែសួរទាក់ទងទៅនឹងការដាក់ហឹងព្រះនៅលើខ្នងទូជាទូទៅផ្ទះដែលមិនមានបន្ទប់ថ្វាយបង្គំព្រះនឹងមិនបានធ្វើហឹងព្រះសម្រាប់ជាទីគោរពសក្ការៈបូជានៅជួបជញ្ជាំងព្រោះតែថ្ងៃសម្រាប់សែនចំថ្ងៃសិលតូចឬក៏ថ្ងៃសិលធំយើងក៏អាចដាក់បានដូចគ្នាគឺពុំមានដំណំអ្វីនោះទេប្រសិនបើលោកអ្នកសម្រេចចិត្តដាក់ហឹងព្រះនៅលើក្នុងទូដោយសមត្ថភាពនឹងទៅតាមលទ្ធភាពដែលយើងមានតែធ្វើយ៉ាងណារៀងរាល់ថ្ងៃសិលលោកអ្នកត្រូវតែសម្អាតនៅទីឋានទាំងអស់នោះដូចជាបូជាការស្រស់ទៀនធូបនិងទឹកមួយគូឲ្យបានរៀងរាល់ថ្ងៃសិលយើងក៏អាចអុជធូបនិងអុជទៀនថ្វាយបង្គំបូជាព្រះបានជាទូទៅផងដែរនឹងនាំឲ្យមានជីវិតលោកអ្នកជួបតែសេចក្តីសុខនិងលាភសក្ការៈល្អតរៀងទៅThank you.